ចាជំរាបសួរអតិថិជនទាំងអស់គ្នាខែនេះរដូវក្តៅចូលមកដល់ហើយខ្ញុំសូមណែនាំកង្ហារម៉ា Aircord ខ្យល់ខ្លាំងខ្យល់ត្រជាក់ចាប្រភេទដងដែកហើយចំពោះស្លាប់ប្រភេទស្លាប់ជ័រស្វិតប្រើធន់មិនងាយបាក់បែកណានិយាយរួមទៅអត់បាក់បែកទេអ្នកលក់ប្រើ7 8ឆ្នាំហើយ8ឆ្នាំហើយហ្នឹងកម្លាំងខ្យល់នៅតែខ្លាំងដែរពីថ្មីមកមិនគឺនៅតែខ្លាំងចឹងណាបងប្អូនម៉ា Aircord ដែលខ្ញុំកំពុងបង្ហាញបងប្អូននេះមានមុខ20អ៊ីញកម្ពស់1ម៉ែត្រមួយទឹកយើងអាចតម្លាក់ឲ្យទាបជាងហ្នឹងក៏បានកម្លាំងខ្យល់មានលេខ1លេខ2លេខ3ប៉ុន្តែខ្យល់ខ្លាំងខ្ញុំបើកត្រឹមតែលេខ1ហ្នឹងបងប្អូនចាពិសេសជាងនេះទៅទៀតហ្នឹងខ្យល់ខ្លាំងខ្យល់ត្រជាក់ហើយស៊ីភ្លើងតិចកម្លាំងត្រឹម120វ៉ាត់ណាបងប្អូនចាហើយចំពោះមួយទៀតនេះពណ៌រៀងសទៅដល់គោមិនមែនសស្គូសុតហ្មងទេណាបងប្អូនវារៀងពណ៌ទៅដល់គោចាហើយម៉ូតនេះខ្នាត18អ៊ីញកម្ពស់1ម៉ែត្រមួយទឹកដូចគ្នាខ្យល់ខ្លាំងខ្យល់ត្រជាក់ហើយប្រភេទស្លាបជ័រស្វិតដូចគ្នាអញ្ចឹងចាមុខ18អ៊ីញនេះកម្លាំង85វ៉ាត់បងប្អូនកង្ហារម៉ា Aircord នេះជាផលិតផលរបស់ប្រទេសថៃគុណភាពល្អប្រើខ្លាំងធន់មានមុខ18អ៊ីញមុខ20អ៊ីញនិងមុខ24អ៊ីញចាមុខ24អ៊ីញប្រភេទស្លាបដែកជើង3សម្រាប់ដាក់ក្នុងកម្មវិធីដែលមានទីវាលធំធំចាបងប្អូនហើយកង្ហារម៉ា Aircord នេះក៏មានខ្នាតតូចខ្នាតមុខ12អ៊ីញប្រភេទកង្ហារយើងដាក់លើតុឬក៏ដាក់ក្នុងកន្ទប់អីអញ្ចឹងហើយខ្នាតតូចហ្នឹងក៏ខ្យល់ខ្លាំងខ្យល់ត្រជាក់ប្រើធន់ដូចគ្នាដែរណាបងប្អូនចាអ្នកលក់ហ៊ាននិយាយថាល្អដោយសារអ្នកលក់ហ្នឹងប្រើខ្លួនឯងផ្ទាល់តែម្ដងណាបងប្អូនចាអញ្ចឹងបើសិនជាបងប្អូនចង់ទិញអាចទំនាក់ទំនង chat មក page ឬក៏តាមលេខ Telegram 093 55 30 68ឬក៏អញ្ជើញមកមើលដល់ទីតាំងហាងនៅខាងចាក់រេលើបុរីជីមុង271។